ở đây cho mai dương tôi với tay mình quạt cây đây cùng nề đây là bọc đây chỉ đằng đông đây có hôm mình đây tuần nề từ đây miền rai cho nằm từ pro phê tiếng o rai bông rai mía rai bra miền rai cho nằm pro tiếng tuần lê mê công chặt tuần một hồ quạt quay bằng tôi bằng thông bằng tuần lê thông là ho là hai đam chưa tôi thông để nông nước mò cho nằm hân hào ở hơi mai dương hân hào ở hơi ở đây sống mà kê đông là vì đốn ta dương trời chui rèm xa ចា៎នេះខ្ញុំយេនសុបេរីសូមជម្រាបសួរប្រិមិត្តនិងបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលកំពុងតែបើកស្ដាប់ការផ្សាយពីវិទ្យុសំបុកឃ្មុំ FM 105ជាទីគោរពនិងជាទីមេត្រីចា៎នៅក្នុងការផ្សាយព្រឹកនេះចាប់ពីម៉ោង 9:32 នាទីនេះរហូតដល់ម៉ោង 11 ព្រឹកលោកស្រីនាងកញ្ញានឹងបានស្ដាប់កម្មវិធីតុកមូលដែលមានឈ្មោះថាកម្មវិធីមិនភូតផលហើយសម្រាប់ថ្ងៃនេះគឺអ្នកចូលរួមលោកខំវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចា៎ដោយដែលលោកអ្នកបានជ្រាបហើយថាការអញ្ជើញគណៈបកនយោបាយចូលរួមក្នុងកម្មវិធីតុកមូលមិនភូតផលនេះគឺមានគណៈបកសិទ្ធិមនុស្សគណៈបកសំរងស៊ីនិងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហើយថ្ងៃនេះគឺត្រូវគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចូលរួមហើយគណៈពេលនេះលោកខំវាសនាដែលជាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យក៏បានមកដល់បន្ទប់ផ្សាយដែរហើយនេះខ្ញុំសូមអនុញ្ញាតជម្រាបសួរលោកខំវាសនាបាទជម្រាបសួរយិនសុបេរីចាសូមអរគុណច្រើនលោកឃើញថាតបតាមការអញ្ជើញរបស់លោកប្រធានមុំសូណាំងដូគឺមានគណៈបកសិទ្ធិមនុស្សហើយនិងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយល់ព្រមចូលរួមក្នុងកម្មវិធីនេះហើយនៅក្នុងលិខិតឆ្លើយតបរបស់លោកប្រធានខំវាសនានេះខ្ញុំសូមអនុញ្ញាតអានជូនប្រិយមិត្តអ្នកស្ដាប់បន្តិចចាឃើញថាលោកបានសរសេរថាគោរពជូនលោកប្រធានវិទ្យុសំបុកឃ្មុំ FM 105 MHz កម្មវត្ថុការចូលរួមកម្មវិធីតុកមូលថ្ងៃទី 14 ខែធ្នូ ឆ្នាំ 2011 យោងលិខិតប្រធានវិទ្យុសំបុកឃ្មុំសម្លេងប្រជាពលរដ្ឋលេខ 02811 សបខ ចុះថ្ងៃទី 5 ខែធ្នូ ឆ្នាំ 2011 សេចក្តីដូចមានចែងក្នុងកម្មវត្ថុនឹងយោងខាងលើខ្ញុំសូមជម្រាបលោកប្រធានវិទ្យុសំបុកឃ្មុំ FM 105 MHz ឲ្យបានជ្រាបថាខ្ញុំនឹងចូលរួមកម្មវិធីតុកមូលដែលនឹងប្រព្រឹត្តទៅនៅថ្ងៃពុធទី 14 ខែធ្នូ ឆ្នាំ 2011 ចាប់ពីម៉ោង 9:30 នាទីដល់ម៉ោង 11 ព្រឹកតាមការអញ្ជើញរបស់លោកប្រធានកន្លងមកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានធ្វើសេចក្តីថ្លែងការណ៍គាំទ្រដល់គំនិតនិងសកម្មភាពបង្រួបបង្រួមដើម្បីប្រយោជន៍ប្រទេសជាតិនិងបម្រើផលប្រយោជន៍ប្រជាពលរដ្ឋជាម្ចាស់ប្រទេសជាពិសេសរូបខ្ញុំផ្ទាល់ក៏បានធ្វើការបកស្រាយបំភ្លឺដល់ជនរួមជាតិពីទស្សនៈនិងគោលជំហររបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទាក់ទងដល់ការរួបរวมនេះដែរឆ្លៀតឱកាសនេះខ្ញុំសូមជម្រាបជូនលោកប្រធានវិទ្យុសំបុកឃ្មុំ FM 105 ឲ្យបានជ្រាបថាសុចរិតភាពជាបាតគ្រឹះគ្រប់អរិយាប័ត្រនយោបាយរបស់ក្រមសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគោលការណ៍នេះនឹងជួយឲ្យយើងអាចផ្សះផ្សាជាតិយើងធ្វើឲ្យខ្មែរយើងអាចសាមគ្គីគ្នាដែលជាកម្លាំងចាំបាច់ខ្វះមិនបានក្នុងការកសាងមាតុភូមិរបស់យើងពុំមានការរួបរวมណាអាចប្រព្រឹត្តទៅដោយជោគជ័យនិងឋិតថេរបាននោះទេបើខ្វះភាពសុចរិតនិងភាពស្មោះត្រង់នយោបាយកាច់មូលអុចអាលបំភ្លើសបំផ្លោងកេងចំណេញពីគ្នាទៅវិញទៅមកគឺជាមូលហេតុនាំដល់ការបែកបាក់សង្គមជាតិខ្ញុំសូមកោតសរសើរចំពោះការខិតខំរបស់លោកប្រធានក្នុងការជ្រោមជ្រែងរៀបចំកម្មវិធីតុកមូលមួយនេះសូមលោកប្រធានទទួលការគោរពរាប់អានដ៏ស្មោះពីខ្ញុំចាយោងតាមលិខិតរបស់លោកខំវាសនាបញ្ជាក់ថាលោកគាំទ្រឲ្យមានការរួបរวมគ្នារវាងគណៈបកនយោបាយអ្នកប្រជាធិបតេយ្យដើម្បីប្រយោជន៍ប្រទេសជាតិនិងបម្រើផលប្រយោជន៍ប្រជាពលរដ្ឋបាទមិនចឹងហ៎លោកបាទចាសូមអរគុណចានៅពេលនេះខ្ញុំសូមអនុញ្ញាតជម្រាបជូនពីកម្មវិធីយើង30នាទីដំបូងនេះខ្ញុំនឹងមានសំណួរខ្លះជម្រាបសួរទៅលោកហើយបន្ទាប់មកនេះខ្ញុំនឹងអានជូននៅលិខិតរបស់ប្រជាពលរដ្ឋដែលលោកបានផ្ញើមកកាន់ស្ថានីយ៍វិទ្យុសំបុកឃ្មុំហើយសួរទៅគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហើយសម្រាប់រយៈពេល30នាទីចុងក្រោយគឺយើងនឹងទទួលស្វាគមន៍ប្រិយមិត្តយើងតាមខ្សែទូរស័ព្ទចាសូមអរគុណច្រើនចានៅពេលនេះសូមលោកខំវាសនាស្វាគមន៍ប្រិយមិត្តបន្តិចសិនទៅចាជាបឋមខ្ញុំប្រកាសណាខ្ញុំបាទខំវាសនាសូមលំអរកាយក៏ស្វែងបង្គំប្រគុណម្ចាស់ព្រះធេរានុធេរៈគ្រប់ព្រះអង្គតែព្រះអង្គកំពុងតែតាមដានស្ដាប់កម្មវិធីផ្សាយផ្ទាល់
របស់កម្មវិធីដែលមានឈ្មោះថាមិនពូផោដែលរៀបចំឡើងដោយលោកប្រធានមុំសំណងដូជាទីគោរពសក្ការៈសូមគោរពបងប្អូនលោកតាលោកយាយមួយទាំងអស់ដែលកំពុងតែតាមដានស្ដាប់កម្មវិធីផ្សាយផ្ទាល់នេះជាទីគោរពនិងជាទីរាប់អានជាកិច្ចចាប់ផ្ដើមនេះខ្ញុំសូមឆ្លៀតឱកាសនេះដើម្បីថ្លែងអំណរគុណដល់លោកប្រធានមុំសំណងដូដែលលោកបានចំណាយពេលវេលាចំណាយកម្លាំងចំណាយទឹកចិត្តក្នុងការធ្វើឲ្យមានការរួបរวมក្រុមអ្នកដែលនៅខាងក្រៅរដ្ឋាភិបាលដើម្បីឲ្យជាកម្លាំងមួយដើម្បីធ្វើការប្រកួតប្រជែងជាមួយនឹងគណៈបកដែលកំពុងតែកាន់អំណាចខ្ញុំសូមឆ្លៀតពេលនេះខ្ញុំសូមបង្ហាញអំពីទឹកចិត្តថាខ្ញុំមានសេចក្តីរំភើបរីករាយក៏ប៉ុន្តែខ្ញុំចង់ជូនទៅលោកមុំសំណងដូថាដើម្បីឈានមួយជំហានទៅមុខទៀតបើលោកប្រធានអាចធ្វើបានពីព្រោះខ្ញុំធ្លាប់បានឮលោកញ៉ែមពញ្ញរិទ្ធដែលលោកបញ្ជាក់អំពីជំហររបស់គណៈបកសិទ្ធិមនុស្សថាលោកចង់ឲ្យមានការទៅចែកដេញដោលគ្នាទល់មុខគ្នាអញ្ចឹងខ្ញុំសូមឲ្យលោកប្រធានមុំសំណងដូលោកពិចារណាអំពីការជួបជុំគ្នារវាងគណៈបកទាំងអស់ដែលគេមានសុឆន្ទៈក្នុងការតែចែកគ្នានឹងឲ្យបានជួបគ្នានៅតុមូលពីព្រោះគេបានបង្ហាញអំពីចំហរបស់គេហើយក្រោយអំពីគណៈបកសំរងស៊ីដូច្នេះសូមថ្លែងអំណរគុណដល់លោកប្រធានហើយជាកិច្ចចាប់ផ្ដើមខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះទេចា៎សូមអរគុណចា៎សូមអរគុណច្រើនលោកខំវាសនាចា៎នៅពេលនេះខ្ញុំសូមអនុញ្ញាតជម្រាបសួរទៅលោកខ្លះចា៎ឃើញថាប្រហែលជាលោកបានស្ដាប់ប្រសាសន៍របស់អាយដាមគៀតសុគន្ធតំណាងគណៈបកសិទ្ធិមនុស្សដែលមកចូលរួមក្នុងកម្មវិធីតុមូលហើយដែលលោកបានបញ្ជាក់ពីឆន្ទៈក្នុងការរួបរวมរវាងគណៈបកអ្នកប្រជាធិបតេយ្យហើយក៏ប្រហែលជាលោកបានជ្រាបដែរថាកាលពីម្សិលមិញនេះគណៈបកសំរងស៊ីគឺមិនមកចូលរួមក្នុងកម្មវិធីតុមូលទេដោយសំអាងថាលោកកឹមសុខាបានធ្លាប់ជួបជាមួយសម្ដេចហ៊ុនសែនហើយនេះគឺជាលេសមួយដែលអាយដាមគង់គំប្រធានស្ដីទីគណៈបកសំរងស៊ីមិនចង់ខ្ជះខ្ជាយពេលវេលាមកចូលរួមក្នុងការជជែកវែកញែកក្នុងកម្មវិធីតុមូលនេះហើយជាពិសេសទៀតគឺលោកមិនចង់និយាយពីការរួបរวมជាមួយគណៈបកសិទ្ធិមនុស្សតែម្ដងហើយបើតាមយោបល់របស់លោកតើលោកយល់យ៉ាងម៉េចដែរដែលគណៈបកសំរងស៊ីមិនមកចូលរួមក្នុងកម្មវិធីមិនភូតផលនេះចា៎ខ្ញុំគិតឃើញថាវាសំខាន់គឺនៅក្នុងដួងចិត្តរបស់ពួកគេម្នាក់គេដឹងជាងយើងទាំងអស់រឿងហេតុផលដែលគេឲ្យមកខាងក្រៅបើសិនណាជាហេតុផលនោះជាហេតុផលពិតអានឹងយើងអាចទទួលបានថាជាហេតុផលក៏ប៉ុន្តែបើហេតុផលហ្នឹងគ្រាន់តែបិទបាំងការពិតខាងក្នុងទេយើងអាចហៅថាលេសត្រង់ចំណុចថាគណៈបកសំរងស៊ីមិនបានមកជួបជុំជាមួយនឹងគណៈបកសិទ្ធិមនុស្សសាជាថ្មីដើម្បីទៅចែកអំពីការរួបរวมហើយគេបង្ហាញថាដោយសារគេបានធ្លាប់ជួបទៅចែកឬហើយគេបានថាលោកកឹមសុខានឹងធ្លាប់បានជួបសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនជាដើមយើងមិនដឹងថានេះជាលេសឬក៏ជារឿងនៅក្នុងចិត្តរបស់គេផ្ទាល់ជាហេតុផលពិតទេតាមអ្វីដែលគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យធ្លាប់ឈរគឺបាត់គ្រឹះសុចរិតខ្ញុំថានៅនាទីនេះទុកឲ្យបងប្អូនប្រជាពលរដ្ឋគាត់ជាអ្នកវិនិច្ឆ័យទៅចោះពីព្រោះថាបើសិនណាជាយើងយល់ថានេះគឺជាលេសយើងបកស្រាយទៅម្ចាស់គេនៅតែការពារអញ្ចឹងទីបំផុតគឺទុកឲ្យរាជសម្រាប់ចិត្តចោះត្រង់ចំណុចនេះសូមអរគុណចាអរគុណច្រើនចំពោះចម្លើយរបស់លោកខមេស្នាហើយជាបន្តទៀតឃើញថាប្រហែលជាលោកបានស្ដាប់រួចហើយនៅប្រសាសន៍អាយដាមគៀតសុគន្ធកាលពីថ្ងៃទី12ដែលលោកចូលរួមកម្មវិធីមិនភូតផលឃើញថាលោកគៀតសុគន្ធបានបង្ហាញជាចំហអំពីការបង្រួបបង្រួមអ្នកប្រជាធិបតេយ្យចាឃើញថានៅក្នុងប្រសាសន៍របស់អាយដាមគៀតសុគន្ធនោះលោកបានបញ្ជាក់ច្បាស់ថាគណៈបកសិទ្ធិមនុស្សមិនគិតពីគណៈបកតូចឬធំមានអាសនៈនៅក្នុងរដ្ឋសភាឬគ្មានអាសនៈក្នុងរដ្ឋសភាទេហើយលោកបានប្រកាសថាបើសិនជាការរួបរวมគ្នានេះតម្រូវឲ្យរួបរวมគណៈបកក្នុងគណៈបកមួយផ្សេងទៀតគឺគណៈបកសិទ្ធិមនុស្សសុខចិត្តរំលាយគណៈបករបស់ខ្លួនហើយធ្វើយ៉ាងណាដើម្បីរួបរวมគ្នាសម្រាប់ការបោះឆ្នោតឆ្នាំ2013ខាងមុខនេះមិនត្រឹមតែប៉ុណ្ណោះសោតគឺលោកគៀតសុគន្ធលោកបានលើកឧទាហរណ៍បញ្យល់ថាបើសិនជាមានគណៈបកណាមួយមានភាពក្លាហានសុខចិត្តបដូរឈ្មោះគណៈបករបស់ខ្លួនទៅជាគណៈបកមួយថ្មីទៀតទៅតាមគោលការណ៍ប្រជាធិបតេយ្យនោះគណៈបកសិទ្ធិមនុស្សយល់ព្រមភ្លាមហើយនៅក្នុងនោះដែរលោកគៀតសុគន្ធក៏បានបញ្ជាក់ទៀតថាបញ្ហាសំខាន់ដំបូងគឺត្រូវអ្នកដែលមានឆន្ទៈចង់រួបរวมគ្នានេះជួបជុំគ្នាពិភាក្សាគ្នាជជែកវែកញែកគ្នារកដំណោះស្រាយរួមមួយចំពោះបញ្ហាជាតិហើយជាពិសេសគឺលោកបានបញ្ជាក់ច្បាស់ថាឈរលើគោលការណ៍ប្រជាធិបតេយ្យចាប៉ុន្តែអ្នកទាំងនោះត្រូវមានគំនិតស្នេហាជាតិមុនដំបូងគេបង្អស់
ចំពោះការលើកឡើងរបស់លោកគិតសុគន្ធដែលនេះខ្ញុំបានជម្រាបជូនទ្រុសមួយចំនួននេះវាគ្រប់គ្រាន់ទេសម្រាប់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យក្នុងការរួបរวมគ្នាឬក៏លោកមានយោបល់អ្វីផ្សេងពីនេះទៀតចា៎តាមអ្វីដែលនាងយុនសូវេរីបានរៀបរាប់អំបញ្ញមិញអំពីការបើកចំហរបស់លោកគិតសុគន្ធក្នុងការទទួលយកនៅការរួបរวมគ្នានាងបានប្រើពាក្យថាឲ្យតែមានគណៈបកណាមួយក្លាហានរំលាយគណៈបកគេដូរឈ្មោះគឺគណៈបក្សសិទ្ធិមនុស្សនឹងតំណាងដោយលោកគិតសុគន្ធក្នុងការចូលរួមនឹងលោកសម្ដេចចិត្តថាចូលរួមភ្លាមបើស្នាជាយើងមានលក្ខខណ្ឌត្រឹមតែប៉ុណ្ណឹងមិនក៏យើងចាំបាច់ដាក់លក្ខខណ្ឌបន្តទៅទៀតខ្ញុំសូមប្រកាសតែហ្មងគណៈបកប្រព័ន្ធនេះខ្ញុំសូមបញ្ជាក់បន្តិចគឺលោកថាត្រូវមានផ្អែកទៅលើឆន្ទៈដូចគ្នាហើយឈរលើគោលការណ៍ប្រជាធិបតេយ្យនិងស្នេហាជាតិក្នុងនោះមានជាដូចជាឯករាជ្យភាពទឹកដីអធិបតេយ្យភាពនិងបូរណភាពដែនដីជាដើមដែលលោកបានបញ្ជាក់នៅក្នុងគោលការណ៍ដែលត្រូវរួបរวมគ្នាជជែកគ្នាចា៎បាទបើសិនណាជាមានលក្ខខណ្ឌបន្តទៅទៀតអញ្ចឹងអានឹងយើងត្រូវទៅជែកបន្តទៅទៀតដែរប៉ុន្តែបើសិនណាជាគាត់តម្រូវតាមលក្ខខណ្ឌថាគណៈបកណាដែលហ៊ានរំលាយឈ្មោះគណៈបករបស់ខ្លួនដើម្បីបង្កើតគណៈបកថ្មីលោកចូលរួមភ្លាមខ្ញុំថាអានឹងរឿងបានភ្លាមហ្មងគឺថាខ្ញុំគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យក្នុងនាមជាអ្នកតំណាងរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្ញុំអាច lobby ខ្ញុំអាចបញ្ចុះបញ្ចូលសមាជិករបស់យើងក្នុងការរំលាយគណៈបកដើម្បីទទួលយកការរួបរวมមួយក៏ប៉ុន្តែដល់ពេលគាត់បរិយាយមកក្រោមមកវាមិនមានលក្ខខណ្ឌត្រឹមតែរំលាយឈ្មោះគណៈបកចោលទេគឺវាមានលក្ខខណ្ឌបន្តទៅទៀតនេះគឺជាលក្ខខណ្ឌរបស់គាត់ធម្មតាក្នុងការចរចាមួយយើងត្រូវស្ពាយអ្វីដែលជាលក្ខខណ្ឌចាំបាច់ដែលយើងយល់ឃើញថាវាត្រឹមត្រូវសម្រាប់គណៈបករបស់ខ្លួនសម្រាប់ជាតិមាតុភូមិរបស់ខ្លួនផងដើម្បីយកទៅចរចាក៏ប៉ុន្តែអ្វីដែលលោកគិតសុគន្ធបានរៀបរាប់អំបញ្ញមិញនេះហើយដែលត្រូវបានប្រាប់ខ្ញុំដោយនាងយុនសូវេរីអំបញ្ញមិញនេះខ្ញុំយល់ថាហាក់បីដូចជាវាមិនច្បាស់លាស់ឧបមាថាឯករាជ្យជាតិឈរលើផលប្រយោជន៍ជាតិតើវាទំហំធំប៉ុណ្ណាទៅយើងពិបាកនឹងពាល់ត្រូវថាតើចំណុចណាខ្លះដែលចាត់ទុកថាជាផលប្រយោជន៍ជាតិជាឯករាជ្យភាពរបស់ជាតិអីចឹងណាប៉ុន្តែនោះគឺជាលក្ខខណ្ឌខាងគេទេក៏ប៉ុន្តែខ្ញុំសូមបង្ហាញអំពីលក្ខខណ្ឌរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលជាលក្ខខណ្ឌចាំបាច់តម្រូវដោយគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដើម្បីការរួបរวมវិញក៏ប៉ុន្តែចំពោះមតិលើកឡើងរបស់គណៈបកដទៃទៀតចាំយើងជួបផ្ទាល់ជាមួយនឹងគណៈបកនោះដើម្បីសួរឲ្យអស់ថាតើលក្ខខណ្ឌដែលគេដាក់មកហ្នឹងវាមានភាពច្បាស់លាស់អាចទៅចែកអាចពាល់ត្រូវបានទំហំប៉ុណ្ណាប៉ុន្តែនៅពេលនេះខ្ញុំចង់តែនិយាយអំពីគោលការណ៍ខ្លះដែលពួកយើងស្ពាយយកមកក្នុងការដាក់ជាលក្ខខណ្ឌដើម្បីការរួបរวมហើយតើការបញ្ចេញលក្ខខណ្ឌទាំងអស់ហ្នឹងទៅប្រជាពលរដ្ឋគិតមើលថាតើជាលក្ខខណ្ឌសម្រាប់ជាតិមាតុភូមិដែរឬទេចា៎នេះខ្ញុំសូមបញ្ជាក់បន្តិចនៅលោកឃើញថាតាមប្រសាសន៍របស់ឯកឧត្តមគិតសុគន្ធគាត់បញ្ជាក់ថាមិនមែនថាលក្ខខណ្ឌសម្រាប់តែគណៈបកសិទ្ធិមនុស្សហើយត្រូវឲ្យគណៈបកផ្សេងទទួលយកទេគឺគណៈបកទាំងអស់ដែលមានគំនិតរួបរวมគ្នាអាចដាក់លក្ខខណ្ឌហើយជជែកគ្នាហើយម្យ៉ាងទៀតការដែលថាគណៈបកមួយថ្មីអាចមានភាពក្លាហានបដូរឈ្មោះគណៈបករបស់ខ្លួននោះគឺសម្រួលក្នុងការដោយថាគណៈបកមួយនោះបានទទួលស្គាល់ដោយក្រសួងមហាផ្ទៃរួចហើយជៀសវាងការបង្កើតគណៈបកថ្មីមួយទៀតដែលខ្លាចថាមានការរំខានឬក៏ពន្យាពេលមិនឲ្យគណៈបកថ្មីមួយទៀតដែលសុំសិទ្ធិបង្កើតនោះចុះឈ្មោះតាន់ឆ្នាំ2013តែចំណុចនេះដែលថាមានគណៈបកមួយថ្មីមានគណៈបកមួយមានភាពក្លាហានបដូរឈ្មោះរបស់ខ្លួនដើម្បីធ្វើការមិនជាបញ្ហាអ្វីទេចំពោះការផ្លាស់ប្ដូរឈ្មោះគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យផ្លាស់ប្ដូរក៏បានគណៈបកសិទ្ធិមនុស្សផ្លាស់ប្ដូរក៏បានក៏ប៉ុន្តែឥឡូវខ្ញុំសូមឲ្យនាងយុនសូវេរីលើកឡើងម្ដងទៀតអំពីចំណុចសំខាន់ដែលជាគោលការណ៍គន្លឹះដែលជាលក្ខខណ្ឌក្រៅអំពីការរំលាយឈ្មោះគណៈបកណាមួយនឹងជាលក្ខខណ្ឌរបស់គណៈបកសិទ្ធិមនុស្សថាតើគេមានលក្ខខណ្ឌអ្វីខ្លះដើម្បីបញ្ជាក់ប្រាប់ប្រជាពលរដ្ឋថាសូមបងប្អូនពិនិត្យមើលលក្ខខណ្ឌមើលថាតើមកសម័យខ្លួនដែលគេនិយាយហ្នឹងគេមានការច្បាស់លាស់អំពីលក្ខខណ្ឌដែលគេស្ពាយមកពីផ្ទះហ្នឹងដើម្បីយកមកចរចាដែរឬទេខ្ញុំសូមឲ្យកញ្ញាសុំយុនសូវេរីហ្នឹងចាបើតាមស្ដាប់ប្រសាសន៍ឯកឧត្តមគិតសុគន្ធលោកបានបញ្ជាក់ត្រួសអំពីគោលបំណងក្នុងការរួបរวมគ្នាទីមួយត្រូវមានឆន្ទៈដោយសារតែពេលវេលាយើងមានកំណត់ហើយម្យ៉ាងទៀតលោកបានបញ្ជាក់ឲ្យបើសិនជាគណៈបកនយោបាយដែលមានបំណងចង់រួបរวมគ្នាដំបូងគឺត្រូវជួបចរចាគ្នាពិភាក្សាគ្នាផ្ទាល់ក៏ប៉ុន្តែយ៉ាងហោចខណ្ឌណាខ្លះដែលត្រូវនិយាយគ្នាក៏ប៉ុន្តែយ៉ាងហោចណាស់ក៏ត្រូវឲ្យលក្ខខណ្ឌច្បាស់លាស់មួយដែលជាគូចំហរបស់គណៈបកដែរប៉ុន្តែដូចកញ្ញាយុនសូវេរីមិញនិយាយថាត្រូវមានឆន្ទៈដូចគ្នាទី1ចា
ឈរលើគោលការណ៍ប្រជាធិបតេយ្យ ស្អីគេគោលការណ៍ប្រជាធិបតេយ្យហ្នឹង ជាអ្នកស្នេហាជាតិត្រូវមានចាំបាច់ត្រូវដូចថាមានភាពឯករាជ្យមានភាពឯករាជ្យជាតិនិងមានបូរណភាពដែនដីចាឥឡូវចេះចាស់នេះខ្ញុំដើម្បីជៀសវាងការធ្វើការបកស្រាយមានភាពវែងឆ្ងាយចំពោះបញ្ហានេះអ្វីដែលនេះខ្ញុំជម្រាបជូនត្រួសគឺជាប្រសាសន៍របស់អាយដាមគិតសគុណខ្លះតែប៉ុណ្ណោះហើយបើសិនជាខាងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយល់ថាលោកចង់មានការរួបរวมដែរអានេះគឺលោកនឹងគណៈបកសិទ្ធិនោះអាចចរចាគ្នាផ្សេងទៀតនេះខ្ញុំមិនមែនជាអ្នកខ្ញុំគ្រាន់តែចង់ដឹងថាតើគាត់ស្គាល់លក្ខខណ្ឌអ្វីខ្លះយកមកចរចាគាត់ត្រូវតែច្បាស់មុនគេដល់ពេលដូចមិញកញ្ញាយិនសាវរីថាខ្ញុំសូមជម្រាបជូនត្រួសគាត់អាត្រួសហ្នឹងគឺថាវាមិនច្បាស់រួចទៅហើយស្អីគេត្រួសចាព្រោះថានេះខ្ញុំត្រូវជម្រាបជូននៅប្រសាសន៍របស់អាយដាមគិតសគុណខ្លះមិនអាចនិយាយទាំងអស់ទាំងស្រុងបានតែម្ដងទេសម្រាប់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យវិញយើងដាក់1 2 3 4ដល់ពេលហ្នឹងថ្ងៃក្រោយមកបើសិនជាគេសួរពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យកញ្ញាយិនសាវរីមិនចាំបាច់និយាយត្រួសទេគឺថា1អញ្ចេះ2អញ្ចេះ3អញ្ចេះ4អញ្ចេះហ្មងចាឃើញថាឥឡូវចេះចាស់និយាយអំពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យវិញថាតើលោកមានលក្ខខណ្ឌអីខ្លះសម្រាប់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយើងមានលក្ខខណ្ឌតែ4យ៉ាងទេហើយសូមឲ្យប្រជាប្រដ្ឋទាំងអស់គ្នាគិតពិចារណាទាំងអស់គ្នាថាតើលក្ខខណ្ឌទាំង4ហ្នឹងជាលក្ខខណ្ឌដែលឆ្លើយតបជាផលប្រយោជន៍ជាតិដែរឬទេយើងគិតមើលតើលក្ខខណ្ឌទាំង4ដែលគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដាក់ចុះទៅដើម្បីធ្វើការចរចាឲ្យប្រជាប្រដ្ឋទាំងអស់យកទៅពិចារណាថាតើវាជាផលប្រយោជន៍ជាតិដែរឬទេទី1គឺគោលដៅទី2គឺចំណុចចាប់ផ្ដើមទី3គឺអរិយាប័ត្រនយោបាយនិងទី4គឺធនធានមនុស្សដែលត្រូវយកទៅឈរឈ្មោះនិងក្លាយទៅជាបេក្ខជនសម្រាប់នាយករដ្ឋមន្ត្រីឬក៏ជារដ្ឋមន្ត្រីយើងទៅចែកគ្នាតែ4ចំណុចហ្នឹងទេគោលដៅគឺយើងមើលឃើញថាបញ្ហាស្រុកទេសទាំងអស់កើតមកពីអំណាចប្រមូលផ្ដុំអញ្ចឹងគណៈបកយើងយកគោលដៅគឺការកាត់បន្ថយអំណាចរដ្ឋដោយប្រើយន្តការ8ចំណុចយើងអាចទៅជែកគ្នាអំពីយន្តការហ្នឹងទៅជា9ចំណុចឬកាត់បន្ថយមកនៅត្រឹម7ចំណុចក៏ប៉ុន្តែត្រូវមានគោលដៅមួយគឺការកាត់បន្ថយអំណាចរដ្ឋនេះគឺជាគោលដៅមួយដែលយើងត្រូវទៅជែកទី2គឺចំណុចចាប់ផ្ដើមយើងមិនធ្វើនយោបាយដេញតាមសញ្ញាឆ្នោតរបស់ប្រជាប្រដ្ឋទេចំណុចចាប់ផ្ដើមរបស់យើងគឺយើងកែផ្នត់គំនិតរបស់ប្រជាប្រដ្ឋអ្វីដែលយើងយល់ឃើញថាត្រូវយើងទាញប្រជាប្រដ្ឋឲ្យមកយល់តាមយើងមិនយករាជធ្វើត្រីវិស័យទេឥតមានការធ្វើនយោបាយដើម្បីទាំងអស់គ្នាណាដែលមិនចាប់ផ្ដើមពីពួកយើងទាំងអស់គ្នាទេប្រជាប្រដ្ឋខ្មែរគាត់យល់ថាអ្នកនយោបាយផ្សេងគណៈបកផ្សេងប៉ុន្តែឥឡូវនេះយើងនាំប្រជាប្រដ្ឋឲ្យផ្លាស់ប្ដូរផ្នត់គំនិតថាគណៈបកនយោបាយគឺជាគណៈបករបស់គាត់ដូច្នេះគាត់ត្រូវចេញលុយគាត់ត្រូវចូលរួមធ្វើទាំងអស់តើអ្នកយល់ព្រមអំពីចំណុចចាប់ផ្ដើមដែរទេទី3គឺអរិយាប័ត្រនយោបាយអរិយាប័ត្រនយោបាយគឺបាតគ្រឹះវាត្រូវតែសុចរិតខ្ញុំសូមបញ្ជាក់ថាការនិយាយអួតអាងបំផ្លើសបំផ្លោងឆ្លៀតឱកាសសុទ្ធសឹងតែឈរលើបាតគ្រឹះទុច្ចរិតទាំងអស់នេះគឺជាអរិយាប័ត្រនយោបាយដែលគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យប្រកាន់យកគឺសុចរិតពីព្រោះយើងយល់ឃើញថាកាលណាយើងផ្ដើមពីទុច្ចរិតវានាំឲ្យមានអរិភាពក្នុងចំណោមអ្នកនយោបាយដូចគ្នាកុំចាំបាច់តែយើងទៅមួលបង្កាច់គេគ្រាន់តែយើងអួតហ្នឹងណាគេស្កិញមុខយើងគេចង់វាយយើងគេចង់ថាឲ្យយើងអញ្ចឹងបានយើងថាបាតគ្រឹះសុចរិតភាពមានប្រមាណនិយាយប៉ុណ្ណឹងតើគេអាចនិយាយគ្នាត្រង់ចំណុចនេះបានដែរដល់ចំណុចទី4គឺធនធានមនុស្សមិនមែនថាអ្នកណាមានលុយចេះតែអាចឈរបានទេឲ្យតែត្រូវលក្ខខណ្ឌ4យ៉ាងនេះបដូរគណៈបកក៏អត់អីយើងទៅចូលជាមួយគេក៏អត់អីសម្រាប់ខ្លួនខ្ញុំមួយខ្ញុំប្រកាសរួចហើយគឺថាខ្ញុំអត់ឈរជាមួយទាំងអស់ខ្ញុំចូលរួមជាលុយជាកាក់ខ្ញុំចូលរួមជាកម្លាំងជួយធ្វើទាំងអស់ឲ្យតែត្រូវលក្ខខណ្ឌ4យ៉ាងនេះហើយការទៅចែកការរួបរวมត្រូវធ្វើតាមលំអានប្រជាធិបតេយ្យជាពិសេសគឺការទៅចែកនៅតុមូលចំហឲ្យប្រជាប្រដ្ឋបានដឹងឮផងចាអញ្ចឹងបើតាមគោលការណ៍របស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺមាន4ចំណុចហើយគណៈបកដែលចង់និយាយពីការរួបរวมជាមួយគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យត្រូវទទួលយក4ចំណុចនេះសិនទើបអាចនិយាយគ្នាបានមិនមែនអញ្ចឹងទេគឺថាយើងស្ពាយចំណុច4ពីខាងយើងទៅហើយយើងយកទៅដាក់ចរចាតើគេមានចំណុចអ្វីខ្លះមកដាក់ចរចាខ្ញុំគាត់នៅសូមអំពាវនាវទៅប្រជាប្រដ្ឋថាតើចំណុចទាំង4នេះវាជាផលប្រយោជន៍សម្រាប់ជាតិដែរទេចុះបើគេទទួលយកមិនបានតើវាហេតុអ្វីខ្ញុំចង់សួរតែប៉ុណ្ណឹងចាអរគុណច្រើនលោកខំនេះស្នាជានេះខ្ញុំសូមអនុញ្ញាតជំរាបសួរលោកបន្តទៀតថាប្រសិនបើលោកស្រស់ស្រួលរួបរวมគ្នារវាងគណៈបកអ្នកប្រជាធិបតេយ្យហើយលោកនៅតែបន្តតិទៀនដោយអ្វីដែលលោកកំពុងធ្វើរាល់ថ្ងៃឬក៏លោកគោរពគោលដៅនយោបាយក្នុងការរួបរวมគណៈបកអ្នកប្រជាធិបតេយ្យទាំងអស់ហើយប្រសិនបើការរួបរวมគ្នាជំរុញឲ្យលោកមិនអាចនិយាយអ្វីដែលលោកចង់និយាយ
ដែលធ្វើឲ្យខូចខាតដល់ការដំណើរការរួបរวมគ្នាតើលោកអាចបញ្ឈប់បានទេឬក៏អាចទប់ស្កាត់បានទេចំពោះបញ្ហានេះវាមានការយល់ផ្សេងពីគ្នាអាត្រង់ចំណុចហ្នឹងដែលយើងត្រូវតែចែកគ្នាយើងយល់ថាដើម្បីរួបរวมគ្នាត្រូវតែវាយឧបមាថាយើងសោករបស់មួយចូលទៅក្នុងរបស់មួយទៀតសោកវាអត់ចូលហេតុអីមិនវាអត់ចូលវាកងែងកងងដល់វាកងែងកងងយើងត្រូវដំវាឲ្យចូលតើចំណុចណាមួយដែលយើងតិចទៀនគណៈបកសិទ្ធិមនុស្សគណៈបកសំរងស៊ីតើចំណុចណាមួយដែលជាចំណុចដែលយើងតិចទៀនឲ្យមិនត្រូវលើកយកមកពាក្យសម្ដីរបស់យើងដែលយើងតិចទៀនហ្នឹងថាត្រង់ចំណុចណាយើងតិចទៀនឲ្យមិនត្រូវយើងតិចទៀនពីព្រោះយើងមើលឃើញតែខុសដើម្បីឲ្យចូលគ្នាបានយើងចង់វាយអ្នកទាំងអស់គ្នាឲ្យដើរត្រង់ផ្លូវពួកយើងយល់ឃើញថាវាយឲ្យដើរត្រង់ផ្លូវឆាប់រួបរวมគ្នាបានមានន័យថាកន្លែងណាដែលទើយើងចាំងយើងកាប់ដើម្បីឲ្យវាឆាប់ចូលគ្នាបានឬមួយក៏យើងខ្ញុំសូមកាត់នេះលោកខាងវាសនាតើលោកសំអាងអ្វីដែលថាអ្វីដែលលោកធ្វើហ្នឹងគឺតម្រង់ឲ្យត្រង់ចាហើយគេដើរទៀតចុះហេតុផលចុះយើងតិចទៀនគេមួយដែលយើងលើកមកយើងថាគាត់អួតអាងអួតអាងឧទាហរណ៍ថាគាត់និយាយថាអាណត្តិមុន58កៅអីគាត់ឈ្នះឆ្នោតដែរដល់ពេលឥឡូវបានតែ3កៅអីអាហ្នឹងគាត់និយាយកុហកហើយយើងនិយាយថាអញ្ចឹងយើងថាកុំនិយាយភាសាអញ្ចឹងអាហ្នឹងជាការភូតកុហកយើងមិនច្បាស់លាស់យើងកុំនិយាយអាត្រង់ចំណុចអញ្ចឹងសួរថាតើអានឹងជាការវាយតម្រង់អត់ពីព្រោះវាឈរលើបាតគ្រឹះសុចរិតភាពផងកាលណាយើងវាយឲ្យវាត្រង់ដោយយើងឈរលើបាតគ្រឹះសុចរិតភាពយើងអាចរួបរวมគ្នាបានប៉ុន្តែមនុស្សច្រើនណាស់គេនិយាយថាកាលណាយើងវាយគ្នាអញ្ចឹងយើងរួបរวมគ្នាអត់បានរួបរวมយ៉ាងម៉េចខ្ញុំចង់សួរឧទាហរណ៍ថាយើងយកស្ករទៅដាក់ក្នុងពាងទឹកវារលាយចូលគ្នាហ្មងរួបរวมរបស់យើងគឺមានន័យបែបហ្នឹងមិនមែនយកឈើដែលមានឈើផ្សេងគ្នារួចហើយយកមកចងបាច់គ្នាដែលចូលគ្នាអត់បានទេពេលណាយើងចូលរួមឧទាហរណ៍ថាយើងចូលរួមជាមួយគណៈបកសិទ្ធិមនុស្សសមាជិកមកពីគណៈបកសិទ្ធិមនុស្សក៏នៅតែអញមកពីសិទ្ធិមនុស្សគណៈបកសម្ព័ន្ធថាអញមកពីសម្ព័ន្ធរួចធ្វើការក្រុមតបូលជាមួយគ្នាបន្តិចទៅបែកគ្នាយើងចង់ឲ្យវាលាយចូលគ្នាសាច់មួយជាមួយអញ្ចឹងបានយើងត្រូវយកមកទៅចែកគ្នាទាំងអស់បើស្នាជាពួកយើងខុសយើងវាយមកប្រាប់មកយើងនឹងកែតម្រូវអាហ្នឹងខ្ញុំនិយាយថាវាយដើម្បីឲ្យចូលគ្នាហើយដល់ពេលគេថាកុំវាយគ្នាដើម្បីចូលគ្នាខ្ញុំថារួបរวมគ្នាមិនតិចវាបែកគ្នាទៅវិញចាចឹងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យក៏ទទួលយកការរួបរวมគ្នាដែរហើយជាពិសេសគឺជាចែកវែកញែកគ្នាជាមុនសិនបាទហើយលោកមានគោលការណ៍4ចំណុចចាហើយសម្រាប់គោលការណ៍គណៈបកផ្សេងឧទាហរណ៍ដូចជាគណៈបកសិទ្ធិមនុស្សអីហ្នឹងត្រូវជជែកគ្នាបន្តទៀតបាទចាអរគុណច្រើនហើយនេះខ្ញុំចង់សួរបន្តទៀតមិនដឹងជាលោកគិតដល់ឬក៏មិនយ៉ាងណាទេប្រសិនបើមានការរួបរวมគ្នាមិនថាតែគណៈបកជួងជាមួយគណៈបកសិទ្ធិមនុស្សឬក៏ជាមួយគណៈបកណាផ្សេងទៀតទេលើកលែងតែគណៈបកសំរងស៊ីដែលមិននិយាយពីការរួបរวมតើលោកចង់កាន់តំណែងអ្វីដែរចង់បានអ្វីដែរចាខ្ញុំដូចជាអត់មានចង់បានអ្វីដែលជាតំណែងសម្រាប់មុខនីតិនៅក្នុងរដ្ឋាភិបាលឬក្នុងរដ្ឋសភាទេក៏ប៉ុន្តែខ្ញុំចង់មានកន្លែងណាមួយដែលនៅក្នុងបកខ្ញុំអាចមើលអំពីដំណើរការនៃការប្រព្រឹត្តទៅដោយសុចរិតហើយនឹងផ្ទៀងផ្ទាត់ពីដំណើរការនៃការអនុវត្តទៅវាដល់គោលដៅបានតែប៉ុណ្្នឹងទេខ្ញុំអត់ចង់បានតំណែងឬតួនាទីអីធំនៅក្នុងបកទេក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់នៅកន្លែងណាមួយដែលខ្ញុំអាចមើលថាដំណើរការហ្នឹងវាឈានចូលទៅដល់កន្លែងហ្នឹងបានទាំងការដំណើរការផ្ទៃក្នុងទាំងយុទ្ធសាស្ត្ររបស់គណៈបកទាំងការជ្រើសរើសធនធានមនុស្សតាំងពីការកែលម្អអិរិយាបថនយោបាយអីក្រៅពីហ្នឹងខ្ញុំសូមប្រកាសថាខ្ញុំអត់ឈរឈ្មោះជាតំណាងរាស្ត្រឬក៏ខ្ញុំអត់ទៅជារដ្ឋមន្ត្រីទៅជានាយករដ្ឋមន្ត្រីបេក្ខជននេះខ្ញុំអត់ចង់បានទេចាចឹងឲ្យទៅថ្ងៃអនាគតលោកអត់ចង់ខ្លាចជាអ្នកដឹកនាំជានាយករដ្ឋមន្ត្រីអីទេហើយស្ថាប័នណាមួយដែលលោកចង់ធ្វើនោះក្នុងគណៈបករបស់យើងមិនទាន់ទៅជែកគ្នាអំពីបញ្ហាអស់នេះទេពីព្រោះថាក្មេងខ្មែរដែលចូលរួមជាមួយនឹងពួកយើងនឹងពួកគេក៏មានសមត្ថភាពអាចនឹងកាន់តំណែងណាមួយនៅក្នុងគណៈបករបស់យើងហើយនឹងឈានទៅដល់ការកាន់ការងារស្រុកទៀតដែរយើងមិនទាន់បានទៅជែកគ្នាដល់ចំណុចនេះយើងដែរយកចិត្តទុកដាក់ដល់បញ្ហានេះទេចាក៏ប៉ុន្តែចំពោះការរួបរวมគ្នាបើសិនជាមានការរួបរวมគ្នាមែនលោកមិនចង់បានតំណែងអ្វីធំដុំនៅក្នុងបកក្នុងការរួបរวมគ្នានេះទេអត់ទេហើយឈរកន្លែងមួយដែលលោកថាអាចមើលឃើញចំពោះដំណើរការគណៈបកថ្មីដែលមានការរួបរวมគ្នានោះតំណែងនេះតំណែងអីដែរខ្ញុំមិនទាន់បានគិតដល់ចំណុចនឹងច្បាស់លាស់ទេជាពិសេសគឺខ្ញុំចង់បញ្ចេញមតិយោបល់កន្លែងដែលខ្ញុំអាចបញ្ចេញមតិយោបល់នៅក្នុងវេទិកាសាធារណៈអីបានប៉ុណ្ណឹងណាគឺថាมันមានតំណែងអីក្នុងបកឲ្យធំដុំក៏បានដែរពីព្រោះកន្លែងហ្នឹងខ្ញុំអាចកែតម្រូវមនុស្សបានហើយយើងអាចជជែកគ្នាក្នុងទីសាធារណៈទោះបីជាក្នុងគណៈបកដែលយើងត្រូវតែចែកក៏យើងគួរតែយកមកទៅចែកខាងក្រៅដែរពីព្រោះរឿងទាំងអស់ជារឿងរបស់ជាតិវាគួរឲ្យតែប្រជាប្រដ្ឋឮខ្ញុំមិនគិតថាយើងត្រូវតែមានការទៅចែកក្នុងគណៈបកហ្នឹងដាច់ដោយឡែករួចហើយទៅចែកខាងក្រៅដាច់ដោយឡែកអីខ្ញុំអត់គិតថាអញ្ចឹងទេជាទូទៅគឺរឿងត្រូវតែយកមកទៅចែកក្នុងទីសាធារណៈ
កន្លែងណាដែលខ្ញុំអាចបញ្ចេញមតិយោបល់បានគឺគ្រប់គ្រាន់ហើយសម្រាប់ខ្ញុំ ចាអរគុណច្រើនចឹងសរុបសេចក្តីទៅឃើញថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យក៏គ្រប់គ្រងការរួបរวมគ្នាដែរ បាទ ហើយនេះខ្ញុំចង់បញ្ជាក់នេះតើសំដៅទៅលើគណៈបកណាខ្លះដែលគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចង់រួបរวมជាមួយ ពីព្រោះយើងចង់ឲ្យមានចលនាតែពីរដើម្បីប្រកួតប្រជែងឲ្យវាដឹងចាញ់ដឹងឈ្នះយើងចង់មានតែពីរប៉ុន្តែស៊ីសងទៅលើឆន្ទៈរបស់គណៈបកដទៃទៀតណាគឺមានហេតុផលគេចង់រួបរวมឬមិនរួបរวมយើងចង់រួបរวมគណៈបកក្រៅរដ្ឋាភិបាលទាំងអស់ហើយឲ្យតែយើងទៅជែកលក្ខខណ្ឌបានគឺថាយើងរួបរวมទាំងអស់ឲ្យវាចេញជាធ្លុងតែពីរទៅចេញជាតែពីរចលនាពីរចរន្តដើម្បីឲ្យពីរនេះមកលេខថាគណៈបកកណ្ដាលអំណាចមួយគណៈបកប្រឆាំងមួយ បាទ ចាអរគុណច្រើនសម្រាប់ការឆ្លើយតបរបស់លោកខំវាសនាទៅនឹងសំណួរនេះខ្ញុំខ្លះហើយនេះខ្ញុំសូមជម្រាបជូនផងដែរថាតកតជាមួយអ្វីដែលខ្ញុំបានលើកឡើងអំពីប្រសាសន៍របស់ឯកឧត្តមគិតសុគន្ធដែលនេះខ្ញុំប្រើពាក្យថាត្រួសមួយចំនួននោះដោយសារតែឯកឧត្តមគិតសុគន្ធលោកបានបញ្ជាក់ច្បាស់ហើយច្រើនដូច្នេះនេះខ្ញុំមិនអាចយកប្រសាសន៍របស់ឯកឧត្តមគិតសុគន្ធមកជម្រាបជូនអត្ថាធិប្បាយឲ្យអស់សេចក្តីនៅទីនេះបានទេព្រោះថាពេលវេលាយើងមានកំណត់ហើយវេទិកានេះគឺសម្រាប់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យពីហើយម្យ៉ាងទៀតមានសំណួររបស់ប្រិមិត្តយើងតាមលិខិតដែលសរសេរមកស្ថានីយវិទ្យុស្បូកឃ្មុំមានទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលចង់សួរទៅលោកខំវាសនាដើម្បីលោកឆ្លើយតបដូច្នេះនៅពេលនេះរយៈពេល30នាទីក៏ឃើញថាសំណួរនេះខ្ញុំបញ្ចប់ហើយបន្តនេះខ្ញុំនឹងសួរសំណួរតាមលិខិតវិញម្ដងចា៎ មិនមែនគងខ្លៅដូចអ្នកខ្លះភ្លេចខ្លួនភ្លេចជាតិភ្លេចដើមកំណើតថាពួកគេជាខ្មែរពេលនេះទីនេះសូមស្រែកមួយម៉ាត់ឲ្យខ្លាំងថាឲ្យលឺថាពួកយើងជាខ្មែរគេរំណាមិនហើយអស់ហើយខ្មែរយើងចាសសូមអរគុណច្រើនចឹងពេលនេះខ្ញុំសូមអនុញ្ញាតអានលិខិតសំណួរប្រិយមិត្តយើងតាមដែលសរសេរមកកាន់ស្ថានីយវិទ្យុស្បូកឃ្មុំតែម្ដងណាបាទចាសជាដំបូងគឺនេះខ្ញុំសូមលើកយកសំណួររបស់លោកតាជ័យនៅខេត្តកណ្ដាលលោកតាជ័យបានសួរថាគឺសូមឲ្យលោកខំវាសនានឹងជ្រើសរើសមួយចំណុចក្នុងនោះមាន3ចំណុចទី1ជាតើលោកជាពុទ្ធសាសនិកជនប្រតិបត្តិទី2ជាអ្នកប្រជាធិបតេយ្យទី3ជាអ្នកស្នេហាជាតិតើលោកជ្រើសរើសចំណុចមួយណា3ហ្នឹងចា៎មិនដឹងជាឲ្យបែងចែកឬយកមួយក្នុងចំណោម3យ៉ាងម៉េចបើសិនណាជាបើឧទាហរណ៍ថា3ហ្នឹងជាគុណសម្បត្តិល្អទាំងអស់ហើយយើងត្រូវយកមកដាក់ទៅក្នុងខ្លួនទាំងអស់ហើយឲ្យយើងជ្រើសរើសតែមួយខ្ញុំដូចអត់មានចម្លើយចំពោះសំណួរបែបហ្នឹងពីព្រោះអ្វីដែលលោកលើកឡើងមកហ្នឹងវាជាចំណុចល្អទាំងអស់គួរតែមនុស្សម្នាក់ៗបណ្ដុះដាក់ក្នុងខ្លួនមកប៉ុន្តែគ្រាន់តែខ្ញុំសូមទាញយោបល់អំពីរឿងពុទ្ធសាសនិកជនបន្តិចខ្ញុំមិនមែនពុទ្ធសាសនិកជនទេខ្ញុំចង់វាយបំបាក់ពាក្យថាពុទ្ធសាសនិកជននឹងទៀតផងពីព្រោះមេរៀនរបស់ព្រះពុទ្ធជាមេរៀនសម្រាប់មនុស្សទាំងអស់គ្នាដល់ពេលយើងយកមកដាក់ជាសាសនាហើយយើងតាំងខ្លួនជាពុទ្ធសាសនិកជនអញ្ចឹងដល់ពេលអញ្ចឹងមូស្លីមយេស៊ូគេអត់បានរៀនសូត្រទេចង់ឲ្យទាំងអស់គ្នានឹងរៀនសូត្រមេរៀនត្រាស់ដឹងរបស់បុគ្គលដ៏អស្ចារ្យក្នុងលោកនឹងអញ្ចឹងបានខ្ញុំថារឿងពុទ្ធសាសនិកជនគឺខ្ញុំមិនមែនទេខ្ញុំគ្រាន់តែអូនទៅរបស់ព្រះសម្មាសម្ពុទ្ធហើយត្រង់ចំណុច2ទៀតនេះខ្ញុំនឹងនិយាយថាម៉េចយើងជាអ្នកប្រជាធិបតេយ្យលោកជាអ្នកប្រជាធិបតេយ្យដែរទេហើយថាលោកជាអ្នកស្នេហាជាតិដែរទេខ្ញុំមិនហ៊ាននិយាយទេបញ្ហាហ្នឹងសូមឲ្យបងប្អូនទាំងអស់គ្នាគិតពិចារណាទៅនេះជាចំណោទរបស់ខ្ញុំចំពោះសំណួររបស់គាត់ចាអរគុណច្រើនហើយបន្តទៀតគឺជាសំណួររបស់លោកមកពីខាងតកែវឈ្មោះលោកផានចាលោកសួរថាតើយើងរៀនធម៌ព្រះពុទ្ធសម្រាប់អប់រំអ្នកផងទាំងពួងសម្រាប់តិទៀនគេឬក៏សម្រាប់ឆ្លុះជាមួយអ្នកដទៃចាគឺបែបនេះសំណួររបស់លោកផានមកពីតកែវធម្មតាបើយើងឈរលើបាតគ្រឹះសុចរិតហើយស្អីដែលយើងយល់ថាត្រឹមត្រូវយើងធ្វើទៅបើត្រូវតិទៀនក៏តិទៀនត្រូវបើត្រូវថាឲ្យក៏ត្រូវថាឲ្យទៅបើត្រូវអប់រំក៏អប់រំមកឲ្យតែយើងឈរលើបាតគ្រឹះសុចរិតព្រះសម្មាសម្ពុទ្ធក៏លោកសម្ដែងថាតេះដៀលបុគ្គលដែលគួរតេះដៀលឡើងឋានសួគ៌ដូចគេចាប់យកទៅដាក់ព្រះសម្មាសម្ពុទ្ធក៏លោកធ្លាប់តេះដៀលទេវទត្តដែរថាទេវទត្តគឺជាមនុស្សដែលបំផ្លាញខ្លួនឯងពួកអ្នកដើរតាមទេវទត្តក៏ជាមនុស្សដែលបំផ្លាញខ្លួនឯងតេះដៀលបុគ្គលដែលគួរតេះដៀលឡើងឋានសួគ៌ដូចគេចាប់យកទៅដាក់សំខាន់គឺបេះដូងរបស់យើងតើយើងតិចទៀនក្នុងន័យដើម្បីកាច់បំបាក់គេដើម្បីមុខមាត់របស់ខ្លួនឬដើម្បីតម្រង់ផ្លូវរបស់អ្នកដទៃវាឥតមានអ្នកណាដឹងជាងខ្លួនរបស់យើងទេរឿងធម៌របស់ពុទ្ធមនុស្សច្រើនណាស់ដែលគេយល់ថារៀនមកហ្នឹងគឺគ្រាន់តែដើម្បីចាំហើយគេនិយាយថាការចាំធម៌របស់ពុទ្ធហ្នឹងគឺជាការអប់រំចិត្តរបស់គេទៅហើយប៉ុន្តែសម្រាប់ពួកយើងអត់អញ្ចឹងទេបើសិនណាជាយើងស្អាតស្អំអ្នកដែលស្អាតស្អំគឺទី1សម្អាតខ្លួនយើងទី
ទី2អ្នកដតីដែលនៅជុំវិញរបស់យើងជុំវិញយើងស្មោកគ្រោកយើងនៅមិនបានឧបមាថាយើងជាមនុស្សស្អាតហើយក្នុងផ្ទះយើងស្អាតហើយក្រុមគ្រួសាររបស់យើងទាំងអស់សុទ្ធតែជាមនុស្សកក្រិចហើយយើងនៅជាមួយមនុស្សកក្រិចបានហើយគេថាខ្ញុំនឹងជាមនុស្សស្អាតណាស់ហើយបើស្អាតហើយមិនបើសមាជិកគ្រួសារនឹងលាងចានកក្រិចអ្នកនៅមួយបានអ្នកត្រូវតែស្ដីឲ្យវាសំខាន់គឺនៅលើបាតគ្រឹះសុចរិតចាក៏ប៉ុន្តែនៅពេលដែលយើងនិយាយថាយើងជាអ្នកស្អាតអ្នកដទៃគេថាគេស្អាតដែរគេមកយើងឃើញកខ្វក់ដែរហ្នឹងត្រង់ចំណុចហ្នឹងដែលខ្ញុំនិយាយខាងដើមថាវាស៊ីសងទៅលើខ្លួនរបស់យើងទេតែយើងច្បាស់ខ្លួនយើងហើយយើងធ្វើទៅព្រះសម្មាសម្ពុទ្ធនោះក៏មានកិត្តិយសថាព្រះសម្មាសម្ពុទ្ធមិនស្អាតដែរព្រះសម្មាសម្ពុទ្ធលោកឲ្យតម្រុយយើងថាអ្វីដែលយើងច្បាស់យើងធ្វើទៅឥតមានបុគ្គលណាមួយនៅលើโลกនេះមិនត្រូវបានកិត្តិយសទេពួកដង្កូវស្អប់កឡង់ពួកកឡង់ស្អប់ដង្កូវវារឿងតែមួយប៉ុណ្ណាមនុស្សអាក្រក់មានធាតុអាក្រក់ជាធាតុទ្រទ្រង់ស្អប់អំពើល្អមនុស្សល្អមានធាតុល្អជាធាតុទ្រទ្រង់រួចស្អប់អំពើអាក្រក់ដង្កូវវាថាអាចជាឋានសួគ៌របស់វាកឡង់ជាវាថាផ្កាជាឋានសួគ៌របស់វាហើយវាស្អប់ដង្កូវវាស្អប់ផ្កាហ្នឹងវាថាផ្កាជាអាចរបស់វាត្រង់ចំណុចហ្នឹងចុងក្រោយបំផុតគឺខ្លួនយើងដឹងច្បាស់រួចហើយយើងធ្វើទៅអ្នកដទៃគេថាជារឿងរបស់អ្នកដទៃយើងមានមាត់តែមួយមានដៃតែពីរទប់មាត់អ្នកដទៃមិនបានទេចានេះខ្ញុំអញ្ចឹងនេះខ្ញុំដូចចង់ឆ្ងល់បន្តិចថានៅពេលដែលយើងនិយាយថាយើងធ្វើអ្វីយើងខ្លួនយើងនិយាយថាគិតថាយើងធ្វើត្រូវយើងធ្វើទៅក៏ប៉ុន្តែការដែលយើងធ្វើត្រូវហើយធ្វើឲ្យប៉ះពាល់ដល់អ្នកដទៃតើយើងធ្វើត្រូវដែរទេនឹងធ្វើឲ្យអ្នកដទៃមានការឈឺចាប់អីអញ្ចឹងលោកការឈឺចាប់វាមិនមែនជាចេតនារបស់យើងទេបើសិនជាបេះដូងរបស់យើងបរិសុទ្ធក៏ប៉ុន្តែរឿងឈឺចាប់ជារឿងរបស់អ្នកដទៃដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងលោកសម្ដែងធម៌លោកសម្ដែងត្រង់ភ្លឹងប៉ុន្តែនាងមាគន្ធយាស្ដាប់ទៅឈឺចាប់រហូតដល់ដុតប្រសាទគេអស់ទៅ500ជឿថាតើចេតនារបស់ព្រះសម្មាសម្ពុទ្ធធ្វើឲ្យនាងមាគន្ធយាឈឺចាប់ទេលោកសម្ដែងធម៌ត្រង់ក៏ប៉ុន្តែវាប៉ះពាល់ដល់មនុស្សអាក្រក់ឧទាហរណ៍យើងនិយាយថាមនុស្សជាឆ្លើងសង្គមមិនដែលគិតដល់បញ្ហាជាតិមាតុភូមិរបស់គេទេគេគិតតែពីធ្វើម៉េចឲ្យបានផលប្រយោជន៍របស់ខ្លួនគេនឹងគឺជាឆ្លើងសង្គមហើយដល់ពេលយើងនិយាយទៅប៉ះពាល់របស់គេប៉ះពាល់គេឈឺចាប់រឿងការឈឺចាប់ជារឿងរបស់អ្នកដទៃក៏ប៉ុន្តែយើងអត់មានចេតនាចង់ឲ្យអ្នកដទៃឈឺចាប់ទេប៉ុន្តែយើងមានចេតនាចង់កែតម្រូវការឈឺចាប់ជារឿងរបស់អ្នកដទៃគេក៏ថាមកយើងវិញមកឲ្យតែថានៅក្នុងក្របខ័ណ្ឌច្បាប់យើងអាចទទួលយកបានអានឹងយើងចេះទទួលទៅឈឺចាប់ឬមិនឈឺចាប់អានឹងខ្លួនយើងអ្នកទទួលក៏ប៉ុន្តែបើវាហួសរហូតដល់ផ្លូវច្បាប់គេអាចចាប់យើងទៅប្រឈមមុខជាមួយមុខច្បាប់ថាយើងបរិហាគេអានឹងប្តឹងគ្នាទៅអានឹងធ្វើម៉េចវាទៅតែប៉ុណ្ណឹងហើយបើសិនជាយើងនៅក្នុងក្របខ័ណ្ឌដែលច្បាប់ចាប់យើងមិនបានទេយើងចេះតែនិយាយទៅហើយរឿងថាប៉ះពាល់ដល់អ្នកដទៃឈឺចាប់រឿងអ្នកដទៃដូចខ្ញុំនិយាយខាងដើមអញ្ចឹងមនុស្សល្អនិយាយអំពាក្យល្អទៅអ្នកដទៃមនុស្សជាមនុស្សអាក្រក់គេឈឺចាប់ដូចគ្នាជាមួយមនុស្សអាក្រក់អញ្ចឹងដែរគេនិយាយពាក្យដែលការពារអំពើអាក្រក់របស់គេទៅឧទាហរណ៍គេថាអូកុំតែជឿវាគ្មានអាណាមិនគិតប្រយោជន៍ផ្ទាល់ខ្លួនណាគេនិយាយការពារផលប្រយោជន៍របស់គេអញ្ចឹងហើយឧទាហរណ៍ថាធ្វើឲ្យយើងឈឺចាប់បើធ្វើឲ្យយើងឈឺចាប់យើងក៏ឈឺចាប់ទៅរឿងហ្នឹងវាតែប៉ុណ្ណាវាមិនទាន់ហួសក្របខ័ណ្ឌច្បាប់ទេបើហួសក្របខ័ណ្ឌច្បាប់រំលងទៅដល់សិទ្ធិរបស់អ្នកដទៃអានឹងគេប្តឹងផ្ដល់យើងតាមផ្លូវច្បាប់ទៅរឿងក្នុងសង្គមវាតែប៉ុណ្ណឹងចាអញ្ចឹងឃើញថាអាការដែលយើងធ្វើអំពើទៅលើអ្នកណាមួយហ្នឹងសិតតែយើងខ្លួនយើងយល់ថាត្រូវទាំងអស់ហ្នឹងមិនចឹងទេលោកខ្លួនយើងយល់ថាត្រូវក៏ប៉ុន្តែទីសងទៅលើអ្នកដទៃទៅចោះនេះខ្ញុំសូមកាត់តិចឧទាហរណ៍ថាមនុស្ស